ស្នេហាគ្រាដំបូងនិគ្រាដំបូងប្រហែលជាអ្នកបានដឹងមុននិងរងចាំជាយូរមកហើយឬក៏អាចគ្រាន់តែជាចន្លោះពេលចៃដន្យដែលអ្នកផងតែងហៅថាស្នេហាផ្លេកបន្ទូឬស្នេហាកម្មរន្ទះនោះនិគ្រាដំបូងគ្មានក្រិតក្រមណាមួយប្រាប់ថាវាមិនអាចប្រែប្រួលមិនរង្គោះរង្គើឡើយវាអាចផ្លាស់ប្ដូរតាមស្ថានភាពនីមួយៗតាមទំនាក់ទំនងនីមួយៗនិងជាមុខសញ្ញាជាក់ស្ដែងនីមួយៗផងដែរប៉ុន្តែទោះបីទៅជាយ៉ាងណាក៏ដោយនីគ្រាដំបូងវាគឺជាថ្ងៃដែលសេចក្តីស្នេហាបញ្ចេញវាចាស្វាគមន៍អ្នកជាថ្ងៃដែលបេះដូងអ្នកពោពេញដោយក្តីសោមនស្សរីករាយស្កប់ស្កល់ក្នុងពេលវេលាផ្អែមល្ហែមអណ្ដែតអណ្ដូងពោពេញដោយទឹកដមដ៏ក្រអួនជាថ្ងៃដែលកូនប្រុសមានសមានចិត្តពិសេសចំពោះកូនស្រីនិងទទួលអារម្មណ៍ពិសេសត្រឡប់ពីកូនស្រីមកវិញនាគ្រាដំបូងវាថែមទាំងជាជំរឿមានចរិតស្ម័គ្រចិត្តទាំងស្រុងដែលអ្នកចេញសេចក្តីសម្រេចគ្មាននរណាក្រៅពីបេះដូងរបស់អ្នកទាំងពីរស្ម័គ្រចិត្តប្រគល់ឲ្យទៅទេឬដកយកមកវិញនៅសេរីភាពបន្តិចរបស់ខ្លួនឲ្យនរណាម្នាក់នោះបន្តមកទៀតគឺអ្នករក្សាកាលវិភាគរបស់អ្នកស្ទើរតែទាំងអស់ដើម្បីនៅក្បែរខ្លួនអ្នកនោះដែលប្រហែលជាមួយថ្ងៃមួយខែមួយឆ្នាំឬមួយជីវិតលោកម៉ាក់ដឺស្កាអែលបាននិយាយថាសេចក្តីស្នេហាជានិមិត្តរូបរបស់និរន្តរភាពវាបំភាន់អស់នៅសញ្ញាណពេលវេលាដែលលោកបំបត្តិចោលរាល់ការនឹកអាល័យរបស់ជំហានដែលចាប់ដើមដំបូងនឹងការភ័យខ្លាចរបស់ទីអវសាននេះគឺជាប្រការដ៏អស្ចារ្យរបស់បេដូងដែលគ្មាននរណាអាចបកស្រាយបានហើយនាគ្រាដំបូងដ៏សែនអឡោះអាល័យនោះនឹងទៅជាយ៉ាងណារាប់ពាន់ឆ្នាំមិនងាយមាននរណាអាចបំភ្លេចបាននាគ្រាដំបូងវានឹងคล้ายជាប្រភពសោមនស្សរីករាយសបោសបាយយ៉ាងហោហៀគ្មានទីបញ្ចប់ហើយបន្សល់ទុកក្នុងមនុស្សជាតិណានៃបុគ្គលនីមួយៗនៅរូបភាពអណ្ដែតអណ្ដូងបំផុតរបស់ជីវិតមនុស្ស